ៃអង្គារទី11ខែកុម្ភៈឆ្នាំ2020នេះគឺសម្តេចកាឡាហោមសកខេងបនិយុត្តរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺបានអនុញ្ញាតឲ្យឯកឧត្តមវីឡាឌីមៀហ្គូសិនឯកអគ្គរដ្ឋទូតបេឡារុសប្រចាំកម្ពុជាដែលមាននិវេសស្ថាននៅទីក្រុងហាណូយព្រមទាំងសហការីចូលជួបសម្ដែងការគួរសមនៅឯទីស្តីការក្រសួងមហាផ្ទៃឯកឧត្តមវីលៀមចាវីឡាឌីមៀហ្គូសិនដែលជាឯកអគ្គរដ្ឋទូតបេឡារុសប្រចាំកម្ពុជាគឺមាននិវេសស្ថាននៅវៀតណាមគឺបានថ្លែងថាបេឡារុសនឹងស្វែងរកនូវឱកាសបង្កើននៅការវិនិយោគនៅកម្ពុជាដើម្បីធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចប្រទេសទាំងពីរគឺមានភាពរីកចម្រើនទៅមុខហើយនៅក្នុងជំនួបពិភាក្សាការងារជាមួយនឹងសម្ដេចកាឡាហោមសកខេងអបនិយុត្តរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនារសៀថ្ងៃទី11ខែកុម្ភៈនេះគឺឯកឧត្តមចាត់ទុកថាកម្ពុជាគឺមានសារៈសំខាន់លើទិដ្ឋភាពនយោបាយសេដ្ឋកិច្ចជាពិសេសគឺកម្ពុជានៅក្នុងសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ឯកឧត្តមគឺបានយល់ឃើញថាបេឡារុសកម្ពុជាត្រូវបានបន្តពង្រឹងនិងពង្រីកនៅបន្ថែមទៀតនៅកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរលើគ្រប់វិស័យជាច្រើនជាពិសេសគឺលើវិស័យសេដ្ឋកិច្ចឯកឧត្តមបានមានប្រសាសន៍ថាបេឡារុសគឺជាប្រទេសមួយដែលមានភាពល្បីល្បាញផ្នែកឧស្សាហកម្មគ្រឿងយន្តធំធំដែលមួយភាគ3នៃឧស្សាហកម្មផលិតនៅគ្រឿងយន្តធំធំដូចជារថយន្តធំធំរថយន្តកាម៉ាស់ជាដើមត្រូវបានគ្របដណ្ដប់លើទីផ្សារសកលលោកនេះគឺជាមូលហេតុមួយដែលជំរុញឲ្យដំណើរទស្សនកិច្ចរបស់ឯកឧត្តមនៅកម្ពុជាធ្វើយ៉ាងណាគឺធ្វើការជាមួយនឹងស្ថាប័នពាក់ព័ន្ធដើម្បីស្វែងរកនូវឱកាសបង្កើននូវការវិនិយោគនៅក្នុងប្រទេសកម្ពុជាឯកឧត្តមក៏បានរំលឹកផងដែរថាបច្ចុប្បន្ននេះបេឡារុសគឺមានរោងចក្រផលិតនូវគ្រឿងយន្តធំធន់ចានៅក្នុងប្រទេសវៀតណាមដែលផ្ដោតទៅលើទីផ្សារនៅក្នុងតំបន់អាស៊ានហើយឯកឧត្តមនឹងស្វែងរកនូវឱកាសវិនិយោគពង្រីកបន្ថែមទៀតនៅបណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ានជាការឆ្លើយតបសម្ដេចកាឡាហោមសកខេងគឺបានថ្លែងអំណរគុណចំពោះបេឡារុសដែលមានបំណងស្វែងរកនូវការវិនិយោគនៅក្នុងប្រទេសកម្ពុជាហើយសម្ដេចធ្វើការគាំទ្រនៅក្នុងការស្វែងរកនូវឱកាសវិនិយោគនៅក្នុងកម្ពុជាសម្ដេចក៏បានចាត់ទុកថាបេឡារុសគឺជាមិត្តចាស់របស់កម្ពុជាដែលចាំបាច់បន្តពង្រឹងនិងពង្រីកនូវទំនាក់ទំនងបន្ថែមពីនេះគឺសម្ដេចបានស្នើឲ្យបេឡារុសពិនិត្យមើលលទ្ធភាពបង្កើននៅកិច្ចសហប្រតិការរវាងក្រសួងមហាផ្ទៃជាមួយនឹងស្ថាប័នពាក់ព័ន្ធរបស់បេឡារុសនៅលើវិស័យនគរបាលជាតិផងដែរជាការឆ្លើយតបឯកឧត្តមឯកអគ្គរដ្ឋទូតគឺបានឯកភាពចំពោះការលើកឡើងរបស់សម្ដេចនៅក្នុងការបង្កើតឲ្យមានកិច្ចសហប្រតិបត្តិការរវាងក្រសួងមហាផ្ទៃជាមួយនឹងក្រសួងកិច្ចការផ្ទៃក្នុងបេឡារុសតាមរយៈការបង្កើតនៅទំនាក់ទំនងកិច្ចសហប្រតិបត្តិការនេះភាគីទាំងពីរអាចពិនិត្យមើលលើវិស័យពាក់ព័ន្ធនៅក្នុងការបង្កើតនៅកិច្ចសហការជាក់ស្ដែងដូចជាការងារប្រយុទ្ធប្រឆាំងនៅឧក្រិដ្ឋកម្មឆ្លងដែនក៏ដូចជាបទល្មើសផ្សេងៗផងដែរ